នៅព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2016នៅអគ្គស្នងការដ្ឋាននគរបាលជាតិមានរៀបចំកិច្ចប្រជុំសវនកម្មផ្ទៃក្នុងពាក់ព័ន្ធការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកដោយមានការអញ្ជើញចូលរួមជាគណៈអធិបតីពីសំណាក់ឯកឧត្តមនាយឧត្តមសេនីយ៍ធំសុផាអគ្គនាយកនៃអគ្គនាយកដ្ឋានសវនកម្មផ្ទៃក្នុងនិងឯកឧត្តមនាយឧត្តមសេនីយ៍គៀតចន្ទរដ្ឋអគ្គស្នងការរងនគរបាលជាតិ ឯកឧត្តមនាយឧត្តមសេនីយ៍ធំសុផានិងឯកឧត្តមនាយឧត្តមសេនីយ៍គៀតចន្ទរដ្ឋមានប្រសាសន៍ថាក្នុងកិច្ចប្រជុំនេះធ្វើឡើងក្នុងគោលបំណងត្រួតពិនិត្យការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនាពេលកន្លងមកពាក់ព័ន្ធការគ្រប់គ្រងថវិកាផាកវិន័យការគ្រប់គ្រងកម្លាំងប្រតិបត្តិការនិងគ្រប់គ្រងមធ្យោបាយសម្ភារៈជាពិសេសដើម្បីទប់ស្កាត់រាល់ភាពមិនប្រក្រតីរបស់មន្ត្រីនគរបាលចរាចរណ៍ក្នុងពេលប្រតិបត្តិការនិងក្រ
នាយឧត្តមសេនីយ៍គៀតចន្ទរិទ្ធបានសំណូមពរឲ្យមន្ត្រីនគរបាលចរាចរណ៍ដែលជាអ្នកអនុវត្តច្បាប់ត្រូវធ្វើយ៉ាងណាគោរពវិន័យនិងក្រមសីលធម៌ជាពិសេសអនុវត្តការងារឲ្យបានម៉ឺងម៉ាត់ហើយទន់ភ្លន់ជៀសវាងមានការថ្នាំងថ្នាក់ពីសំណាក់ប្រជាពលរដ្ឋ